សួស្តីអ្នកទាំងអស់គ្នាខ្ញុំឈ្មោះជីនហើយក្នុងវីដេអូនេះដែរខ្ញុំនឹងនិយាយអំពីប្រវត្តិនៃនំខេកតើអ្នកទាំងអស់គ្នាធ្លាប់ដឹងថានំខេកដែលយើងបរិភោគថ្ងៃហ្នឹងណាវាមានដើមកំណើតតាំងពីពេលណានៅកន្លែងណាហើយនំខេកដំបូងគេបង្អស់និងនំខេកនៅបច្ចុប្បន្ននេះមានលក្ខណៈខុសគ្នាមួយខ្លះជាដំបូងខ្ញុំនឹងប្រាប់អ្នកទាំងអស់គ្នាអំពីពាក្យថាខេកពាក្យនេះគឺជាពាក្យកំចៃភាសាអង់គ្លេសដែលប្រែមកពីពាក្យថាកាកាតាមរយៈបុរាណវិទូបានឲ្យដឹងថាជនជាតិអេស៊ីបបុរាណគឺជាជនជាតិមួយដែលមានភស្តុតាងបញ្ជាក់ថាពួកគាត់មានជំនាញក្នុងការដុតនំដែលល្អជាងប្រទេសដទៃទៀតនៅក្នុងសម័យនោះនៅអំឡុងសតវត្សទី13មុនគ្រិស្តសករាជនំខេកបានបង្កើតឡើងដោយសារតែជនជាតិអេស៊ីបបុរាណនឹងគាត់បានលាយបញ្ចូលនៅរសជាតិផ្អែមចូលទៅក្នុងនំប៉័ងដែលគាត់ដុតរាល់ថ្ងៃហ្នឹងដែលធ្វើឲ្យនំផ្អែមប្រភេទហ្នឹងគេហៅឈ្មោះថានំខេកប៉ុន្តែវាអត់មានលក្ខណៈដូចនំខេកបច្ចុប្បន្ននេះទេវាមានលក្ខណៈដូចនំប៉័ងធម្មតាអញ្ចឹងគាត់មានរសជាតិផ្អែមរហូតក្រោយមកនំនេះក៏មានការប្រែប្រួលទាំងវិធីសាស្ត្រក្នុងការចម្អិនក៏ដូចជារសជាតិរបស់វាដោយសារតែប្រជាជនរ៉ូមគាត់បានយកគ្រាប់ធញ្ញជាតិដើម្បីដាក់ដុតជាមួយនឹងនំរបស់គាត់ហើយការធ្វើបែបនេះគឺដើម្បីទុកខេករបស់គាត់ឲ្យបានកាន់តែយូររហូតដល់មួយសប្តាហ៍អញ្ចឹងណាហើយគេក៏អាចដាក់ជាផ្លែឈើចូលទៅដុតជាមួយនំដែលខេកប្រភេទនេះគេហៅថា fruit cake ចំណែកឯនៅប្រទេសការ៉ិចវិញគេយក cheese របស់ការ៉ិចហ្នឹងយកទៅដាក់ដុតជាមួយនឹងនំប៉័ងហ្នឹងដែលនំខេកប្រភេទនេះគេហៅថា cheese cake នៅដើមសតវត្សទី16ក៏ចាប់ផ្ដើមមានឆ្នាំងសម្រាប់ដុតនំខេកដើម្បីឲ្យនំខេកនឹងមានរាងមូលហើយស្មើគ្នាដោយនំខេកបច្ចុប្បន្ននឹងអញ្ចឹងទៅដល់ពេលកណ្ដាលសតវត្សទី16ទៅគេចាប់ផ្ដើមឃើញថានំខេកមានរសជាតិផ្សេងផ្សេងដូចជាការយកសូកូឡាយកទៅដុតជាមួយនំខេកជាដើមរីឯការតុបតែងនំខេកវិញគេអាចលម្អនំខេកនោះដោយការដាក់ផ្លែឈើដូចជានៅតំបន់ Black Forest នៃប្រទេសអាល្លឺម៉ង់គេដាក់ផ្លែ Cherry ក្នុងការលម្អដែលនំខេកប្រភេទនេះគេហៅថា Black Forest Cake នៅសតវត្សទី17នំខេកក៏ចាប់ផ្ដើមមានភាពល្បីល្បាញកាន់តែខ្លាំងទៅខ្លាំងទៅទូទាំងពិភពលោកហើយនំខេកជាច្រើនប្រភេទផ្សេងផ្សេងទៀតក៏ត្រូវបានកកើតឡើងដែលមានដូចជា Cupcake និងនំខេកការ៉េមជាដើមអរគុណសម្រាប់ការទស្សនាវីដេអូនេះសូមជួយ Like, Subscribe និងចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗ